ថ្ងៃនេះយើងរៀនទាំងអស់គ្នាសូមបើកនៅគម្ពីរម៉ាថាយជំពូក7ពីខ13តទៅបើកនៅគម្ពីរម៉ាថាយជំពូក7ខ13តទៅជាប់ព្រោះតែខ្ញុំអានជូនថាចូលឲ្យចូលតាមទ្វារចង្អៀតត្បិតទ្វារដែលនាំទៅឯសក្តិហិនវិនាសនោះធំហើយទូលាយផងក៏មានមនុស្សជាច្រើនដែលចូលតាមទ្វារនោះបាទអរគុណព្រះអង្គពេលណាយើងមើលព្រះបន្ទូលព្រះអង្គយើងឃើញថាព្រះបន្ទូលព្រះអង្គប្រាប់ថាចូលឲ្យចូលតាមទ្វារចង្អៀតមែនទេតែទ្វារចង្អៀតនឹងសម្រាប់អ្នកណាចូលទ្វារដែលត្បិតទ្វារដែលនាំទៅស្ក្រៃហិនវិនានោះធំហើយទលាយផងក៏មានមនុស្សជាច្រើនចូលតាមទ្វារនោះចាទ្វារធំនឹងសម្រាប់អ្នកណាខកពីទៅនេះមិនមែនសំដៅទៅអ្នកមិនជឿទេណាសំដៅអ្នកដែលមកឆើទាំងអស់គ្នាអ្នកដែលមកឆើទាំងអស់គ្នាព្រះអង្គប្រាប់ថាចូលឲ្យចូលតាមទ្វារចង្អៀតហើយចម្លើយនៅក្នុងខវគ្គខាងលើនឹងយើងមើលខ14ថាម៉េចថាតែឯទ្វារដែលនាំទៅឯជីវិតនោះតូចហើយចង្អៀតវិញក៏មានមនុស្សតិចណាស់ដែលរកផ្លូវនោះឃើញក្នុងខកពីតែប្រាប់យល់ថាមនុស្សតិចណាស់បើយើងនិយាយពីរឿងហៅបានច្រើនឬបានតិចមែនទេនិយាយពីស្រីសងគ្រោះអត់ស្រួលទេអត់ធម្មតាទេក៏ប៉ុន្តែអ្នកដែលគិតថាធម្មតាធម្មតាអត់ក៏ប៉ុន្តែនៅក្នុងព្រះបន្ទូលព្រះអង្គយើងមើលកន្លែងទៅនេះព្រះអង្គប្រាប់ថាចូលទៅតាមទ្វារចង្អៀតទ្វារចង្អៀតយើងមើលពីព្រះបន្ទូលព្រះអង្គមួយនិយាយពីរឿងសត្វអូតបាទនិយាយពីរឿងសត្វអូតយើងឃើញថាកាពីនៅកាពីម៉ាថាយដែរខ្ញុំជឿថាចម្ពោះ19ខ24ណានិយាយពីរឿងសត្វអូតសត្វអូតពេលណាចង់ទៅមកជាហៀងទៀតព្រោះនៅជាហៀងខាងនេះដល់ពេលទៅដល់ដូចថាធ្លាប់បាននិយាយទៅដល់កន្លែងល្ងាចគេបិទលបងបិទអីនោះនៅជាហៀងខាងនេះហើយបើចង់ចូលទៅមកជាហៀងខាងនោះអីវ៉ាន់នៅសត្វអូតនោះគេដោះចេញអស់រុញមកសត្វអូតមួយទេយើងដូចគ្នាដែរយើងនៅផែនដីនេះបើយើងចង់ទៅខាងនគរឋានសួគ៌យើងត្រូវដោះឲ្យអស់អំពើចាស់របស់យើងព្រោះមិនមែនប្រាប់យើងថាតូចទេចាអៀនធម្មតាតូចយើងអាចថាខ្ញុំខ្លួនតូចដែរមិនអាចចូលទៅល្មមណាបើដល់និយាយចាអៀនអ្នកណាក៏ចាអៀនដែរអត់ស្រួលទេយល់ថាតូចហើយចាអៀនបានន័យថាចាអៀនគ្រប់គ្នាបានន័យថាយើងត្រូវដោះចេញឲ្យអស់អំពើអាក្រក់ទាំងប្រមាណត្រូវដោះចេញនៅលើផែនដីនេះយើងអត់មានយកទៅជាមួយបានទេព្រោះយើងទៅឯឋានសួគ៌បានតែព្រលឹងយើងព្រះបន្ទូលហើយព្រះវិញ្ញាណទេដែលយកយើងទៅបានតែប៉ុណ្្នឹងឯងក្រៅពីហ្នឹងយើងយកទៅអីអត់បានទាំងអស់ហើយយើងមើលខកពីទៅនឹងប្រាប់យើងអញ្ចឹងក៏ប៉ុន្តែខ្ញុំឲ្យមើលនៅកពីលូកលូកាក៏ប្រាប់យើងដែរនៅទី2មួយទៀតនៅកពីលូកាចំពុក13ខ24ថាចូលខំប្រឹងយ៉ាងអស់ពីចិត្តឲ្យបានចូលទៅតាមទ្វារ
ចង្អៀតទ្វារចង្អៀតនេះមិនមែនយើងក៏ដើរចូលធម្មតាតិចចូលស្រួលទេណាខំប្រឹងអស់ពីចិត្តចង្អៀតណាបងប្អូនធ្លាប់ចូលកន្លែងណារឿងចង្អៀតឲ្យថប់ហ៎អត់ស្រួលទេបានខកាពីនៅកាពីលូកាជំពូក13ខ24ប្រាប់ថាម៉េចចូលខំប្រឹងយ៉ាងអស់ពីចិត្តបើយើងខកាពីតែប្រាប់យើងថាចូលស្រឡាញ់ព្រះអង្គម្ចាស់ឲ្យអស់ពីចិត្តកន្លែងនេះប្រាប់យើងដែរថាប្រឹងឲ្យអស់ពីចិត្តមិនក៏ថាយើងចូលធម្មតាបានទេណាព្រួយប្រាប់យើងទៀតថាម៉េចឲ្យចូលឲ្យបានចូលទៅតាមទ្វារចង្អៀតហ៎តប្រឹងអស់ពីចិត្តបានចូលតាមទ្វារហ្នឹងហើយវគ្គមួយទៀតថាម៉េចត្បិតខ្ញុំប្រាប់អ្នករាល់គ្នាថានឹងមានមនុស្សជាច្រើនខំប្រឹងរកចូលដែរតែចូលមិនបានទេពិបាកណាស់ធ្វើអ្វីក៏ដោយក៏មកយើងធ្វើដែរពាក្យដែរហ្នឹងអត់មានប្រយោជន៍ទេមែនទេខ្ញុំទៅដែរអាហ្នឹងបាទទៅជាមួយគេទេគេធ្វើអីធ្វើដែរហើយព្រះអង្គប្រាប់ថាកន្លែងទៅនោះមិនបិទខ្ញុំប្រាប់អ្នករាល់គ្នាថានឹងមានមនុស្សជាច្រើនខំប្រឹងរកចូលដែរបានទេសម្ដេចអ្នកដែលមកព្រះវិហារអ្នកដែលចង់ចូលមកដែរណាខំចូលមកដែរជាមួយគេប៉ុន្តែអត់ប្រឹងអស់ពីចិត្តទេអត់ប្រឹងអស់ពីចិត្តយ៉ាងម៉េចលទ្ធផលចូលបានលទ្ធផលចូលបានយ៉ាព្រោះកន្លែងនោះវាជាអៀតតោះដោះឲ្យអស់ហ៎អូខេឥឡូវយើងឃើញថាការទាំងអស់នេះទ្វារចង្អៀតយើងយល់ហើយណាចម្លើយនៅខ14នេះថាម៉េចនៅចំពុកម៉ាថាយ7 14នឹងថាម៉េចថាតែឯទ្វារដែលនាំទៅជីវិតនោះតូចហើយចង្អៀតវិញក៏មានមនុស្សតិចណាស់ដែលរកផ្លូវនោះឃើញណាមនុស្សតិចណាស់ដល់ហើយវគ្គខាងក្រោមនៅខ13ប្រាប់ថាម៉េចបាទទ្វារដែលនាំទៅអាស្រ័យហិនវិនានោះធំហើយទូលាយផងពាក្យថាធំមួយម៉ាត់និយាយថាបើនោះធំអាចដាក់មនុស្សពេញបានមែនទេឧទាហរណ៍ថាកន្លែងគេលេង football អីគេដាក់មនុស្សបាន10,000នាក់កន្លែងមួយទៀតធំគេអាចដាក់20,000នាក់ពេញអញ្ចឹងក៏ប៉ុន្តែកន្លែងទៅនេះប្រាប់យើងថាធំហើយទូលាយពាក្យទូលាយថាវាធំមែនទេណាដាក់មិនក៏អត់ចេះពេញដែរព្រោះថែមពាក្យទូលាយមកនៅតែទូលាយអញ្ចឹងបាទនៅតែតលាយបានកន្លែងទៅនឹងបច្ចៈយើងថាម៉េចនោះធំហើយតលាយផងក៏មានមនុស្សជាច្រើនដែលចូលតាមទ្វារនោះណាមនុស្សចូលមកព្រះវិហារគឺមានពីរផ្នែកមួយរកឃើញផ្លូវដល់តោជាអៀតធ្វើតាមព្រះបន្ទូលពិតរបស់ព្រះអង្គម្នាក់ទៀតចូលមកក្នុងព្រះវិហារនឹងដែរប៉ុន្តែដើរក្នុងផ្លូវទ្វារធំអត់ដឹងខ្លួនទេហើយព្រះអង្គបរៀនទៀតព្រះអង្គបរៀនយើងខ15ព្រះអង្គបរៀនថាម៉េចព្រះអង្គបរៀនអ្នកដែលចូលមកនឹងឲ្យប្រយ័ត្នថាម៉េចចូលប្រយ័ត្ននឹងពួកគ្រូខ្លែងខ្លាយដែលគេមកអ្នករាល់គ្នាដោយពាក្យរោមជាមបំផ្លែងខ្លួនតែខាងក្នុងរបស់គេជាឆ្កែចចកដែលឈ្មោះស៊ីវិញអូខេទី1ព្រះអង្គប្រាប់ថាម៉េចឲ្យយើងប្រយ័ត្នគ្រូខ្លែងខ្លាយយើងចេះគ្រូខ្លែងខ្លាយនឹងឲ្យយើងប្រយ័ត្នរបៀបម៉េចអង្គប្រាប់វគ្គទី2ថាម៉េចគេមកឯអ្នករាល់គ្នាដោយពាក្យរោមជាមបំផ្លែងខ្លួនពាក្យរោមជាមគឺថាយើងដឹងជាមគឺសត្វមួយដែល slow មែនទេសត្វមួយដែល slow boat ក៏ប៉ុន្តែគេមកយើងនឹងរបៀប slow
និយាយរយយើងដែល slot boat អត់មានបញ្ហាអីគឺ slot ណាក៏ប៉ុន្តែយើងមើលមកវគ្គទៀតថាម៉េចតែខាងក្នុងរបស់គេជាឆ្កែចចកយើងដឹងឆ្កែចចកមិនក្ហឹមចង់ទៅស៊ីមែនទេក៏ប៉ុន្តែខតនេះប្រាប់យើងថាជាឆ្កែចចកដែលឆ្មក់ស៊ីពាក្យឆ្មក់ស៊ីមិនមែនឈរស៊ីណាបើឈរស៊ីអានឹងគេមកស៊ីអីជាមួយយើងអីនេះឆ្មក់ស៊ីខុសគ្នាគេធ្វើអ្វីដែលយើងអត់ដឹងខ្លួនពាក្យថាយើងអត់ដឹងខ្លួនធម្មតាគេឆ្មក់វាយយើងអត់ដឹងខ្លួនទេមែនទេតែបើឆ្មក់ស៊ីវិញយ៉ាងម៉េចខ្ញុំឧទាហរណ៍ឯងព្រោះយើងរៀនយើងប្រយ័ត្នរៀងខ្លួនដល់តែពេលណាយើងធ្វើជាគ្រូបង្រៀនយើងដើរទៅបង្រៀនដល់គេក៏យើងប្រយ័ត្នដែរកុំឲ្យយើងឆ្មក់ស៊ីយើងមានបញ្ហាឆ្មក់ស៊ីបានន័យថាគេអត់ដឹងខ្លួនទេយើងវាយគេបើអ្នកណាមកបង្រៀនយើងគ្រូខ្លាំងខ្លាយនឹងចូលចិត្តឆ្មក់ស៊ីបានន័យថាពេលខ្លះយើងអត់ដឹងខ្លួនយើងនៅដោយឡែកគេនិយាយដើមយើងគេស៊ីចំអែតចិត្តគេគេនិយាយទៅមិនឲ្យចិត្តគេនឹងឆ្អែតឲ្យបានពោពេញបានន័យថាឆ្មក់ស៊ីបានន័យថាគេនិយាយអាក្រក់ពីយើងគេនិយាយការមិនសំរុំពីយើងទៅយើងមកជឿព្រះតរអ្នកនឹងជឿថាចឹងអីចឹងចេះថាណាអានឹងហើយគេហៅថាឆ្មក់ស៊ីព្រោះអីចង់ចំអែតចិត្តខ្លួនឯងនិយាយធ្វើឲ្យចំអែតឆ្មក់ស៊ីវិញហេតុនេះយើងកុំឲ្យមានអាការអស់ហ្នឹងកុំឲ្យមានការឆ្មក់ស៊ីអសោះព្រះអង្គបរៀនឲ្យយើងយល់ហើយព្រះអង្គប្រាប់ហើយខ15ហ្នឹងអ្នកដែលដើរចូលមកហ្នឹងផ្លូវតូចផងផ្លូវធំផងហើយអត់យល់ព្រះអង្គប្រាប់ថាប្រយ័ត្នគ្រូខ្លាំងខ្លាយណាគ្រូខ្លាំងខ្លាយហ្នឹងមកគេនិយាយផ្អែមល្ហែមណាក៏ប៉ុន្តែគេចុះចិត្តនិយាយដើមអ្នកឯងឬក៏ធ្វើស្អីអ្នកឯងឆ្មក់ស៊ីហើយព្រះអង្គខ្លាចលោយើងស្គាល់មិនច្បាស់ព្រះអង្គប្រាប់ទៀតខ16ព្រះអង្គថាម៉េចអ្នករាល់គ្នាស្គាល់គេបានដោយសារផលគេបង្កើតឃើញទេផលបង្កើតនេះឈ្មោះស៊ីធ្វើអីនឹងយើងចាប់ផ្ដើមស្គាល់ផលអស់ហ្នឹងហើយផលដែលគេបង្កើតហើយព្រះអង្គប្រាប់ទៀតតើដែលបេះផ្លែទំពាំងបេះជូរពីគុំបន្លាតើមានអ្នកណាបេះផ្លែទំពាំងបេះជូរពីគុំបន្លាបើដឹងអានឹងគុំបន្លាឲ្យទៅរកអីណាព្រះអង្គថាអត់មានអ្នកណាទៅបេះផ្លែទំពាំងបាយជូរពីគុំបន្លាទេអ្នកឯងទៅគុំបន្លានឹងវាអត់បានផ្លែទំពាំងបាយជូរដែលឆ្ងាញ់នឹងទេអ្នកឯងទៅនឹងបានតែទុកសោកទេវាមុតវាមានបញ្ហាហើយគេកំទៅបងចង់ប្រើដឹងផលផ្លែពីលើនឹងយើងដឹងហើយហើយដឹងថាកន្លែងទៅនឹងគុំបន្លាហើយឆ្នះកំទៅវាធ្វើឲ្យមុតវាធ្វើឲ្យឈឺធ្វើឲ្យមានបញ្ហាវាអត់មានផ្លែទំពាំងបាយជូរនៅនឹងទេគ្មានណាទៅបេះនៅនឹងទេអីព្រះអង្គប្រាប់មួយទៀតខ្លាចលោយល់ច្បាស់ព្រះអង្គថាឬផ្លែល្វាពីដំបងយក្សឬទេផ្លែល្វាស្រុកយើងថាយ៉ាងមកកើតស្រុកនេះផ្លែល្វាស្រុកនេះឆ្ងាញ់គេយកមកធ្វើតំណាប់ហើយឬក៏គេលក់ស្រស់ស្រស់ខ្ញុំលែងទេញប្រពន្ធខ្ញុំលែងទេញវាហ្វេកនោះគេថាមួយកតោងប៉ុណ្ណេះ6រៀលគេលក់ថ្លៃតាហើយឆ្នេះចង់ប្រាប់យើងថាអាផ្លែល្អហ្នឹងវាមិនដែលទៅនៅក្នុងអាដបងយៈហ្នឹងឯងហើយឆ្នេះព្រះអង្គបង្រៀនយើងកន្លែងទៅនឹងមួយទៀតខ16ហ្នឹងប្រាប់យើងហើយឆ្នេះព្រះអង្គប្រាប់ទៀតដើម្បីឲ្យយើងយល់ឲ្យច្បាស់ព្រះអង្គបង្រៀនអីពីខខាងលើហ្នឹងពីព្រោះគ្រូខ្លាំងខ្លាយហ្នឹងវាល្អក៏ប៉ុន្តែពាក្យសម្ដីមិនល្អទេហើយព្រះអង្គចង់ប្រាប់ឲ្យយើងយល់ឲ្យច្បាស់ថាដូច្នេះអស់ទាំងដើមឈើល្អតែងតែមាន
ផ្លែល្អយេព្រះអង្គប្រាប់ថាដើមឈើល្អមានផ្លែល្អហើយដើមអាក្រក់ក៏តែមានផ្លែអាក្រក់ហ៎ព្រះអង្គប្រាប់ឲ្យយើងដែលជឿព្រះអង្គនឹងយល់ព្រោះអ្នកដែលចូលមកក្នុងព្រះវិហាររបស់ព្រះអង្គគឺមានពីរគ្រប់មួយនឹងទៅផ្លូវធំមួយនឹងទៅផ្លូវតូចហើយព្រះអង្គចង់ឲ្យយើងយល់ច្បាស់ព្រោះឯមនុស្សដែលទៅផ្លូវធំនឹងវាច្រើនមិនតិចទេណាច្រើនក្នុងកាពីប្រាប់ថាអ្នកដែលរកផ្លូវទ្វារតូចចិត្តនឹងតិចណាហើយព្រះអង្គប្រាប់ឲ្យយល់ពីការហ្នឹងអញ្ចឹងឃើញថាព្រះអង្គប្រាប់ហើយព្រះអង្គប្រាប់ទៀតខ18ថាម៉េចធម្មតាដើមឈើល្អមិនដែលបញ្ចេញផលអាក្រក់ទេបយល់ឲ្យយើងយល់ឲ្យច្បាស់ឲ្យច្បាស់មែនតើដើម្បីកុំឲ្យយើងច្រឡំកុំឲ្យយើងចេះតែទៅតាមឲ្យយើងឲ្យច្បាស់ពីព្រោះធម្មតាដើមឈើល្អមិនដែលបញ្ចេញផលអាក្រក់ទេហើយដូច្នេះបើសិនជាយើងឃើញមនុស្សអាក្រក់ដែលផលអាក្រក់ពីដើមឈើអាក្រក់ហ្នឹងយើងចាំមើលផលផ្លែគេព្រោះព្រះអង្គថាយើងស្គាល់គេដោយសារផលផ្លែប៉ុន្តែមុខយើងល្អក្រៅមុខយើងប៉ុន្តែនិយាយពាក្យអាក្រក់អីអីហ្នឹងយើងដឹងបាត់ហើយណាមិនអាចចេញទេក៏ប៉ុន្តែនៅមុខយើងក៏ប៉ុន្តែផលហ្នឹងនឹងចេញយើងនឹងលឺពីអ្នកណាផ្សេងមកទៀតហើយដើមអាក្រក់ក៏ពុំអាចបញ្ចេញផលល្អបានដែរឃើញដើមអាក្រក់ហ្នឹងវាអត់បញ្ចេញទេផលល្អហ៎អរគុណព្រះអង្គយើងមើលតទៅទៀតព្រោះសាច់រឿងនេះយើងមើលទៅឃើញពីខ13មកល្អណាស់ព្រះអង្គបរៀនអស់ទាំងដើមឈើណាដែលមានកើតផលល្អនោះត្រូវតែកាប់បោះចោលទៅក្នុងបឹងភ្លើងខ19ព្រះអង្គចង់និយាយពីការកាត់ក្តីកាត់ក្តីដល់អ្នកដែលមកក្នុងព្រះវិហារហើយដើរផ្លូវខុសនឹងកុំឲ្យអ្នកឯងសង្ឃឹមថាបានទៅឋានសួគ៌អ្នកឯងនឹងជាប់ទោសព្រះអង្គប្រាប់ក្នុងខ19ថាម៉េចអស់ទាំងដើមឈើណាដើមឈើទៅនេះសំដៅទៅលើតួមនុស្សម្នាក់ម្នាក់ណាដើមឈើណាដែលមិនកើតផលផ្លែល្អនោះត្រូវតែកាប់បោះចោលទៅក្នុងភ្លើងចេញនេះព្រះអង្គនិយាយពីរឿងកាត់ក្តីអង្គនេះចុចស្មែនណាយេហើយព្រះអង្គប្រាប់ទៀតឃើញយើងឃើញខពីលើមិនប្រាប់យើងណាហើយលើដល់ខ20បញ្ជាក់ឲ្យយើងម្ដងទៀតបញ្ជាក់យើងថាម៉េចដូច្នេះអ្នករាល់គ្នាស្គាល់គេបានគឺដោយសារគេផលគេបង្កើតឃើញព្រះអង្គបញ្ជាក់ម្ដងទៀតយើងមើលប្រមាណខហ្នឹងឃើញព្រះអង្គបញ្ជាក់មួយទៀតណាបញ្ជាក់ប្រាប់ឲ្យច្បាស់ហ្មងផលគេបង្កើតដល់តែពេលហ្នឹងព្រះអង្គប្រាប់ណាព្រះអង្គប្រាប់ហើយពីសាច់រឿងទាំងអស់ហ្នឹងមកដល់កន្លែងខ21ព្រះអង្គប្រាប់ពីអ្នកដែលដើរតាមផ្លូវធំហ្នឹងថាម៉េចមិនមែនអស់អ្នកណាដែលគ្រាន់តែនិយាយមកខ្ញុំថាព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ដែលចូលទៅក្នុងនគរឋានសួគ៌បាននោះទេគឺជាអ្នកគឺជាអស់អ្នកដែលធ្វើតាមព្រះហឫទ័យព្រះបិតាខ្ញុំដែលនៅឋានគង់នៅឋានសួគ៌វិញទៅតើហេហើយព្រះអង្គប្រាប់ឲ្យច្បាស់ព្រោះអ្នកដែលដើរចូលតាមទ្វារធំហ្នឹងមែនគ្រាន់តែថាអ្នកឯងចូលមកតាមទ្វារហ្នឹងហើយមកចូលក្នុងឆើចហើយគ្រាន់និយាយថាព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ហើយបានទៅឋានសួគ៌ព្រះអង្គប្រាប់ថាអត់ទេអ្នកដែលដើរតាមធ្វើតាមព្រះហឫទ័យព្រះអង្គបានថាអ្នកដែលចូលតាមទ្វារចង្អៀត
ើយអ្នកដែលចូលចិត្តចូលអាទ្វារធំទលាយហ្នឹងគឺអ្នកហ្នឹងគាត់ថាប៉ូលខ្ញុំជឿព្រះអង្គខ្ញុំស្រឡាញ់ព្រះអង្គមែនណាហើយព្រះអង្គប្រាប់មានបន្ទូលថាម៉េចខ22ថានៅថ្ងៃនោះខ្ញុំនៅថ្ងៃនោះនឹងមានមនុស្សជាច្រើនអូខេមនុស្សជាច្រើនហេតុអីព្រះអង្គថាមនុស្សជាច្រើនព្រោះអាផ្លូវធំនោះមនុស្សច្រើនបានព្រះអង្គប្រាប់ទៀតថានៅថ្ងៃនោះមានមនុស្សច្រើនណានិយាយមកខ្ញុំថាអោព្រះអង្គម្ចាស់ព្រះអង្គម្ចាស់អើយតើយើងខ្ញុំមិនបានទាយដល់នៅព្រះនាមទ្រង់ហើយដេញអរៈដោយព្រះនាមដោយនៅព្រះនាមទ្រង់ព្រមទាំងធ្វើការរិទ្ធិបារមីជាច្រើនដល់នៅព្រះនាមទ្រង់ទេឬអីយ៉ាគេសួរព្រះអង្គវិញណាហើយព្រះអង្គសួរព្រះអង្គវិញព្រះអង្គប្រាប់ហើយហើយមកដល់ដល់នេះព្រះអង្គថាមនុស្សជាច្រើនដែលសួរព្រះអង្គណាហើយពីលើមកយើងឃើញថាអាទ្វារធំនឹងមនុស្សជាច្រើនទៅតាមផ្លូវហ្នឹងមែនណាហើយដូច្នេះព្រះអង្គមកដល់កន្លែងព្រះអង្គថាច្រើនឲ្យយើងចាប់អារម្មណ៍ហើយខ23ព្រះអង្គថាម៉េចនោះខ្ញុំនឹងនិយាយដោយត្រង់ថាព្រះអង្គមានលាកលៀមទេណាត្រង់ថាអញមិនដែលស្គាល់ឯងរាល់គ្នាទេណែពួកតតឹងច្បាប់អើយចូលថយចេញពីអញទៅព្រះអង្គដេញឲ្យចេញឲ្យចេញពីព្រះអង្គចេញពួកនឹងទៅណាទៅខ19វិញខ19ព្រះអង្គថាម៉េចអស់ទាំងដើមឈើណាដែលមិនបង្កើតផលផ្លែល្អនោះត្រូវកាប់បោះទៅណាបងភ្លើងហើយព្រះអង្គអត់ទទួលស្គាល់ទៅខ19វិញហើយហើយគេតបមួយព្រះអង្គគេថាម៉េចគេបានផ្សាយព្រះបន្ទូលរបស់ព្រះអង្គគេបានដេញអរៈដោយព្រះនាមព្រះអង្គគេបានធ្វើការរិទ្ធិបារមីដោយព្រះនាមព្រះអង្គតែព្រះអង្គអត់ទទួលស្គាល់គេព្រោះអីដើរខុសយើងត្រូវដើរចូលអាទ្វារទូជាទៀតហើយដូច្នេះដល់ខ24ព្រះអង្គមានបន្ទូលថាដូច្នេះអស់អ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះពាក្យអ្វីទាំងនេះហើយប្រព្រឹត្តតាមខ្ញុំនឹងធៀបអ្នកនោះដូចជាមនុស្សប៉ិនប្រយ័ត្នដែលសង់ផ្ទះខ្លួននៅលើថ្មព្រះអង្គថាអ្នកដែលឮពាក្យរបស់ព្រះអង្គទាំងនេះពាក្យព្រះអង្គទាំងនេះពាក្យព្រះអង្គត្រង់កន្លែងទៅណាយើងចាប់អរំទេយ៉ាពីខ13ពីខ13នឹងមកគឺជាពាក្យព្រះអង្គចង់បញ្ជាក់ពាក្យទាំងនេះដែលព្រះអង្គមានព្រះបន្ទូលពីខ13មកហ្នឹងទ្វាទូជាទៀតហើយទ្វាធំទលាយហ្នឹងព្រះអង្គចង់ប្រាប់ថាពាក្យទាំងនេះដែលព្រះអង្គបង្រៀនមកវិញនេះឲ្យឲ្យប្រយ័ត្ននឹងពួកគ្រូខ្លែងខ្លាយឲ្យប្រយ័ត្ននឹងដែលគេមកនោះគេឈ្មោះស៊ីនោះឲ្យប្រាប់ថាគ្មានណាគេទៅបេះផ្លែទៅពាំងបាយជូរពីគុំបឡាទេអ្នកឯងទៅគុំបឡានោះមុតមានបញ្ហារហូតហើយទៅបេះផ្លែទៅពាំងបាយជូរចេញពីដើមទំពាំងបាយជូរហើយព្រះអង្គបញ្ជាក់ឲ្យច្បាស់ទៀតថាដើមឈើល្អវាមិនដែលបញ្ចេញអាក្រក់ផលអាក្រក់ទេក៏ប៉ុន្តែមកដល់ហ្នឹងព្រះអង្គមិនកាត់ទោសនិយាយពីការកាត់ទោសខ19ហ្នឹងហើយលើដល់ពេលខ20 21ហ្នឹងប្រាប់ពីរឿងអ្នកទាំងអស់ហ្នឹងដែលមកតាមទ្វារធំហ្នឹងមកតវ៉ាព្រះអង្គថាអញស្គាល់ទេដល់ពេលចូលមកដល់កន្លែងខ24នេះព្រះអង្គប្រាប់ម្ដងទៀតអ្នកណាដែលឮព្រះបន្ទូលរបស់ព្រះអង្គថាម៉េចដូច្នេះអស់អ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះពីខ13មកពាក្យទាំងនេះដែលព្រះអង្គពន្យល់នឹងហើយប្រព្រឹត្តតាមព្រះអង្គធៀបនៅនោះដូចជាមនុស្សប៉ិនប្រយ័ត្នមនុស្សប៉ិនប្រយ័ត្ននិងមនុស្សប៉ិនប្រសពខុសគ្នាកុំឲ្យច្រឡំមនុស្សប៉ិនប្រសពគេថាចេះ10មិនប្រសព1អ្នកប្រសពចេះកែឆ្នៃមែនទេ
កែធ្វើនេះធ្វើនោះអ្នកប៉ិនប្រយ័ត្នអត់មានកែឆ្នៃទេធ្វើតាមអ្វីដែលគេប្រាប់ហើយដូច្នេះបើយើងចូលក្នុងព្រះវិហារយើងជាមនុស្សប៉ិនប្រសពយើងកែឆ្នៃរឿងហើយបើយើងប៉ិនប្រយ័ត្នអានោះ good yeah ព្រោះអ្នកប៉ិនប្រសពចូលចិត្តកែឆ្នៃបើអ្នកប៉ិនប្រយ័ត្នអានោះធ្វើតាមយេកុំឲ្យយើងប៉ិនប្រសពឲ្យយើងប៉ិនប្រយ័ត្នវិញយេព្រះយមើពាក្យព្រះអង្គដាក់មកគឺ good ប៉ិនប្រយ័ត្នដែលសង់ផ្ទះខ្លួននៅលើថ្មណារួចព្រះអង្គមានបន្ទូទៀតថាម៉េចរួចភ្លៀងធ្លាក់មកទឹកក៏ជន់ឡើងហើយខ្យល់បក់ប៉ះនឹងផ្ទះនោះតែមិនបានរលំទេពីព្រោះបានសង់នៅលើថ្មព្រះអង្គចង់ប្រាប់យើងថាធម្មតាភ្លៀងធ្លាក់ខ្ញុំជឿថាបងប្អូនមនុស្សទាំងអស់គឺថាពេលភ្លៀងធ្លាក់មានអារម្មណ៍ល្អចូលចិត្តមែនទេបានតែពេលណាសេចក្តីយើងនិយាយថាពេលណាមានសេចក្តីភូតភរមកមែនទេក៏ប៉ុន្តែវាមិនទាន់ច្រើនទេក៏ប៉ុន្តែដល់សេចក្តីភូតភរនោះវាច្រើនទៅវាកើតជាទឹកចំនួនដល់វាកើតជាទឹកចំនួនចាប់ដើមភ័យពេលណាខ្យល់បក់បោកមកប៉ះទៀតយល់មែនក៏ប៉ុន្តែមានបញ្ហាក៏ប៉ុន្តែត្រង់នេះព្រះអង្គប្រាប់យើងថាអ្នកដែលសង់ផ្ទះនៅលើថ្មការទាំងអស់នឹងកើតមកអ្នកចាំម៉េចទេថាអត់រលំទេណាទោះតែសក្តីពូតភរនឹងវាកើតជាទឹកចំនួនក៏ដោយហើយវាកើតជាមានខ្ចប់បក់មកប៉ះក៏ដោយក៏នៅតែមានរលំដែរព្រោះអ្នកនឹងយកសក្តីជំនឿដាក់នៅលើព្រះគ្រឹះថ្មសំដៅទៅលើព្រះគ្រឹះដាក់សក្តីជំនឿនៅលើព្រះគ្រឹះក៏ប៉ុន្តែយើងមើលនៅខខាងក្រោមទៀតថាអើអស់អ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះតែមិនប្រព្រឹត្តតាមអ្នកនោះធៀបដូចជាមនុស្សល្ងង់ដែលសង់ផ្ទះខ្លួននៅលើដីខ្សាច់មិនសង់ផ្ទះជីកដីខ្សាច់ដាក់ទៅសយណានៅលើដីខ្សាច់ហ្មងបើជីកអានឹងរៀងមមបន្តិចមែនណាព្រះអង្គថាសង់នៅលើដីខ្សាច់សង់នៅលើដីខ្សាច់រៀបអមមានព្រះបន្ទូលដូចគ្នាថារួចភ្លៀងធ្លាក់មកទឹកក៏ជន់ឡើងហើយខ្យល់បក់ប៉ះផ្ទះនោះក៏រលំទៅហើយមានការខូចខាតជាធំហើយអ្វីបានសង់នៅលើដីខ្សាច់តើសង់របៀបម៉េចដែលសង់នៅលើដីខ្សាច់នេះហ៎កាយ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 ដឹកខ្សាច់ដាក់មកហ៎ស្រួលអូខេសង់នៅដឹកខ្សាច់គឺសង់របៀបម្ចេះចំពោះអ្នកដែលដើរចូលតាមទ្វារធំហ្នឹងពេលខ្លះអ្នកនឹងអត់មានយកព្រះបន្ទូលព្រះអង្គហើយសេចក្តីជំនឿនៅលើព្រះអង្គនៅលើព្រះគ្រីស្ទទេគឺយកសេចក្តីជំនឿដាក់ទៅលើមនុស្សពីព្រោះសង់លើដឹកខ្សាច់បានន័យថាពេលខ្លះឃើញ pastor នោះឃើញ pastor នេះដល់ហើយទៅចាប់ដើមមក pastor នេះល្អ pastor នេះផ្សាយព្រះបន្ទូល good ខ្ញុំចូលចិត្តគាត់ដល់ពេលគាត់ផ្សាយខុសក៏នៅតែល្អដែរព្រោះក្នុងនៅលើផ្សាយបាត់ហើយគាត់សង់នៅលើខ្សាច់គាត់អាចបានចាក់អារម្មណ៍ព្រះបន្ទូលព្រះអង្គទេព្រោះគាត់សង់នៅលើដីខ្សាច់ព្រះអង្គប្រាប់អ្នកនឹងល្ងងមើលព្រះបន្ទូលព្រះអង្គឲ្យអត់ព្រមប្រព្រឹត្តតាមទេទៅយកសក្តីជំនឿរបស់ខ្លួនហ្នឹងដែលសង់លើខ្សាច់ហ្នឹងទៅយកសក្តីជំនឿហ្នឹងដាក់ទៅលើអ្នកហ្នឹងប្រសើរអ្នកនឹងដល់អ្នកនឹងផ្សាយខុសក៏នៅតែថាអ្នកនឹងត្រូវ
នឹងហើយដែលសង់លើដីខ្សាច់បាននេះសាស្ត្រក្តីជំនឿអត់មានដាក់នៅលើថ្មទេដាក់ទៅលើមនុស្សដែលខ្លួនពេញចិត្តជាជាងព្រះដល់ទៅហើយទៅព្រះអង្គថាភ្លៀងធ្លាក់មកអូគាត់និយាយល្អណាស់ព្រោះណាមែនទេស្ាប់ទៅដល់អាសក្តីនឹងវាច្រើនទៅច្រើនទៅវាកើតជាទឹកចំនួនភ័យខ្លួនម្ដងដល់ខ្យល់បក់មកប៉ះដួលគ្រូមទៀតហ្នឹងដួលគ្រូមខំទុកចិត្តគាត់តាំងពីដើមមកហើយគាត់ថាគាត់ good ដល់ឥឡូវមានបញ្ហាមែនទេដល់ទៅពេលព្រះអង្គថាម៉េចហើយមានការខូចខាតយ៉ាងធំបើអត់មានថារួចខ្លួននេះណាខូចខាតធំនេះអ្នកខ្លះមួយជីវិតនឹងរៀបចំមកវិញអត់រួចខ្លួនទេអ្នកខ្លះរួចខ្លួនក៏ប៉ុន្តែពាក្យខូចខាតយ៉ាងធំនេះមិនធម្មតាទេបងប្អូនរកមើលអ្នករកស៊ីធ្វើ business ដូចគ្នាដែរពេលខ្លះខូចខាតធំមកជីវិតនឹងរើខ្លួនអត់រួចទេព្រោះព្រះអង្គមានព្រះបន្ទូលនេះថាខូចខាតយ៉ាងធំមិនខូចខាតតិចតួចទេណាមិនដូចលោកប៉ុលក៏ប្រាប់ទេអ្នកឯងសង់ផ្ទះខ្លួនយកពីមាសពីប្រាក់ពីស្បូវពីឈើពេលតែឆេះទៅអ្នកឯងដើរដូចដើរលើភ្លើងអញ្ចឹងប៉ុន្តែអ្នកឯងរួចខ្លួននៅមានសង្ឃឹមពួកថារួចខ្លួនទៅនឹងនៅមានសង្ឃឹមអ្នកឯងនៅកែប្រែបានកន្លែងទៅនេះព្រះអង្គថាខូចខាតធំមិនធម្មតាទេឲ្យប្រយ័ត្នបានខខាងក្រោមមកគេឃើញការដែលព្រះអង្គបង្រៀនផ្លែកខុសពីពួកអាចារ្យផារីស៊ីហើយថ្ងៃនេះយើងឃើញថាខដែលយើងរៀននៅថ្ងៃនេះទី1ឲ្យយើងប្រយ័ត្ននឹងគ្រូខ្លាំងខ្លាយហើយដូច្នេះយើងត្រូវតែប្រយ័ត្នក៏ប៉ុន្តែនៅពេលដែលយើងខ្លាយជាគ្រូយើងក៏ប្រយ័ត្នដែរមែនទេពីព្រោះខកន្លែងនេះតំណឲ្យយើងទៅជឿយើងចូលមកព្រះវិហារយើងត្រូវដឹងថាចូលក្នុងព្រះវិហារមានផ្លូវពីរផ្លូវមួយធំផ្លូវមួយតូចមែនទេក៏ប៉ុន្តែនៅពេលណាយើងឃើញប្រការអស់នឹងហើយនៅពេលដែលយើងចាប់ផ្ដើមចេញទៅបរៀនគេធ្វើអីដាក់គេយើងត្រូវប្រយ័ត្នដែរកុំឲ្យយើងនឹងគ្រូខ្លាំងខ្លាយដែរដើម្បីចង់បានតែគេពេកទៅចេះតែនិយាយឲ្យទៅរួចពីមាត់មែនទេត្រូវនិយាយសេចក្ដីពិតប្រាប់គេដើម្បីឲ្យគេបានសង់ផ្ទះគេហ្នឹងនៅលើថ្មមិនមែនឲ្យគេសង់ផ្ទះនឹងមកលើយើងទេបរៀនគេឲ្យគេសង់ផ្ទះនៅលើថ្មឲ្យគេជឿព្រះគ្រឹះយកសេចក្ដីជំនឿរបស់គេហ្នឹងទុកជាមួយនឹងព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទឲ្យច្បាស់លាស់មិនមែនយកសេចក្តីជំនឿនឹងមកលើយើងថាយើងជាអ្នកល្អយើងអ្នកនេះទេព្រះអង្គចង់ប្រាប់បើមនុស្សល្ងង់មុខជាយកសេចក្តីជំនឿដាក់ទៅលើមនុស្សអស់ហ្នឹងហើយក៏ប៉ុន្តែបើមនុស្សឆ្លាតគេសង់ផ្ទះគេនៅលើព្រះគ្រឹះយេបាទអរគុណព្រះអង្គហើយយើងរៀននៅថ្ងៃនេះគឺថាធ្វើយ៉ាងណាសង់ផ្ទះយើងឲ្យយើងប្រយ័ត្នពីព្រោះគ្រូខ្លាញ់ខ្លាយច្រើនណាស់នៅលើផែនដីនេះពីព្រោះគ្រូខ្លាញ់ខ្លាយនឹងបោកមនុស្សច្រើនណាស់ព្រោះព្រះអង្គមានបន្ទូលហើយថាអ្នកដើរតាមចូលតាមទ្វារនឹងមិនច្រើនណាស់អ្នកដែលរស់ផ្លូវចូលទ្វារជាទៀតនឹងវាតិចបាទអរគុណព្រះអង្គសូមព្រះអង្គប្រទានពរហើយសូមជម្រុញចិត្តទៅតាមជាមួយខ្ញុំ